លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនៅថ្ងៃទី11ខែតុលាឆ្នាំ2020នេះបានប្រកាសថាលោកមានប្រព័ន្ធភាពស៊ាំដែលប្រឆាំងជាមួយនឹងជំងឺកូវីដ-19ហើយត្រៀមខ្លួនសម្រាប់ការធ្វើឃោសនារោគសម្លេងឆ្នោតនៅគណៈកម្មការបោះឆ្នោតឈានដល់សប្តាហ៍សំខាន់ក្រុមគ្រូពេទ្យរបស់លោកដូណាល់ត្រាំនៅថ្ងៃទី10ខែតុលាឆ្នាំ2020បានអះអាងថាលោកត្រាំអាចវិលត្រឡប់ទៅធ្វើយុទ្ធនាការបោះឆ្នោតវិញ បន្ទាប់ពីបញ្ជាក់ថាលោកត្រាំលែងមានហានិភ័យចម្លងកូវីដ-19ទៀតហើយយ៉ាងណាមិញលោកប្រធានាធិបតីបំតាន់ត្រូវបានបង្ហាញលទ្ធផលតេស្តអវិជ្ជមានសម្រាប់ជំងឺកូវីដ-19នៅឡើយទេហើយការអះអាងថាលោកមានប្រព័ន្ធស៊ាំប្រឆាំងនឹងជំងឺនេះក៏មិនមានការបញ្ជាក់ណាមួយផងដែរប្រាប់ទូរទស្សន៍អាមេរិក Fox News លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានអះអាងយ៉ាងដូចនេះថាតាមមើលទៅដូចជាខ្ញុំមានប្រព័ន្ធភាពស៊ាំប្រឆាំងនឹងជំ
ជីវិតប៉ុន្តែលោកក៏មិនដឹងច្បាស់ដែរលោកបន្តនិយាយដើមដាមគូប្រជែងបកប្រជាធិបតេយ្យរបស់លោកគឺលោកជូបៃដិនដែលអនុវត្តវិធានការបង្ការជំងឺ COVID-19 មួយម៉ាត់អំឡុងធ្វើការឃោសនារោគសម្លេងឆ្នោតនៅក្នុងបរិវ័ន COVID-19 ដែលលោកបានលើកឡើងថាប្រទេសអាមេរិកមានប្រធានាធិបតីម្នាក់ដែលមិនចេះពួនសំងំតែនៅក្នុងបន្ទប់ក្រំដីកាលពីថ្ងៃទី11ខែតុលាឆ្នាំ2020បណ្ដាញសង្គម Twitter បានបិទបាំងការបង្ហោះមួយរបស់លោកត្រាំដែលលោកបានសរសេរថាលោកមានប្រព័ន្ធភេបសាំត្រង់នេះ Twitter បានអះអាងថាការបង្ហោះនេះបានបំពានទៅនឹងច្បាប់របស់ខ្លួនស្ដីអំពីព័ត៌មានមិនពិតគូបញ្ជាក់ផងដែរថាលោកដូណាល់ត្រាំដែលមានអាយុ74ឆ្នាំត្រូវបានព្យាបាលដោយឱសថចម្រុះ Regeneron ដែលប្រហែលជាផ្ដល់ភាពសាមប្រឆាំងជាមួយនឹង COVID-19 ឲ្យលោកត្រឹម2ឬក៏3ខែតែពុំមែនជាវ៉ាក់សាំងនោះឡើយថ្លែងប្រាប់ទូរទស្សន៍អាមេរិក CBS នៅថ្ងៃទី11ខែតុលាឆ្នាំ2020នាយកប្រតិបត្តិក្រុមហ៊ុនឱសថដែលមានឈ្មោះថា Regeneron គឺលោក Leonard Lefer បាននិយាយថានៅក្នុងករណីខ្លះវ៉ាក់សាំងអាចមានរយៈពេលរាប់ទសវត្សរ៍ក៏ប៉ុន្តែគេពុំតាន់ច្បាស់ថាភាពសាំដែលកើតតាមធម្មជាតិនឹងមានរយៈពេលប៉ុន្មាននោះឡើយប្រធានាធិបតី Donald Trump បានជួបជុំអ្នកគាំទ្ររាប់រយៈនៅក្នុងព្រឹត្តិការណ៍សាធារណៈមួយនៅសហរដ្ឋអាមេរិកកាលពីថ្ងៃទី10ខែតុលាឆ្នាំ2020និងត្រៀមលក្ខណៈវិលត្រឡប់ទៅធ្វើការឃោសនារោគសម្លេងឆ្នោតនៅក្នុងសប្តាហ៍ថ្មីនេះផងដែរបើតាមលោកត្រាំលោកនឹងទៅរដ្ឋ Florida នៅថ្ងៃទី12ខែតុលាឆ្នាំ2020បន្តមកទៀតគឺរដ្ឋ Pennsylvania និង Iowa ដើម្បីតាមឲ្យតាន់លោក Joe Biden ការបោះឆ្នោតនៅអាមេរិកនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2020នៅសល់ពេលប្រមាណជា20ថ្ងៃទៀតប៉ុណ្ណោះខណៈលោកត្រាំកំពុងសម្រាប់ព្យាបាលជំងឺ COVID-19លោកជូបៃដិនណោះបាននាំមុខនៅក្នុងការធ្វើការឃោសនារោគសម្លេងឆ្នោតយោងតាមទូរទស្សន៍អាមេរិក CNN លោកជូបៃដិនបាននាំមុខលោកត្រាំប្រមាណជា10បន្ទុកនៅក្នុងការបោះឆ្នោត